ឯកឧត្តមស៊ុយសែមរដ្ឋមន្ត្រីក្រសួងរាយនឹងធម្មពលនិងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តពោធិ៍សាត់បានកំណត់ឲ្យសមាជិកសមាជិកាក្រុមប្រឹក្សាខេត្តអភិបាលរងក្រុងប្រធានអនុប្រធានមន្ទីរអង្គភាពនានាមន្ត្រីរាជការអភិបាលក្រុងស្រុកក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានក៏ដូចជារូបឯកឧត្តមផ្ទាល់ត្រូវដាំដើមឈើម្នាក់មួយដើមក្នុងមួយឆ្នាំនៅតាមផ្លូវសាធារណៈក្នុងទីប្រជុំជនដើមឈើដែលដាំនោះគឺជ្រើសរើសយកប្រភេទដើមឈើប្រណិតដូចជាបេងនាងនួនធ្នង់ក្រញូងឈើទាលនិងគគីជាដើមដោយដាំនៅអមសងខាងផ្លូវនានាក្នុងក្រុងពោធិ៍សាត់ដើម្បីបានជាសោភ័ណភាពលំអក្រុងផងបានជាម្លប់សម្រាប់ជ្រកកោននិងការពារបរិស្ថានផងដែរថ្មីៗនេះឯកឧត្តមសុយសែមរួមជាមួយសមាជិកក្រុមប្រឹក្សាខេត្តបាននាំគ្នាដាំដើមបេងអមសងខាងផ្លូវនៅខាងមុខស្នងការដ្ឋាននគរបាលខេត្តពោធិ៍សាត់ដោយមានការចូលរួមពីសំណាក់លោកចាប់នាងអភិបាលនៃគណៈអភិបាលក្រុងពោធិ៍សាត់សមាជិកក្រុមប្រឹក្សាក្រុងសង្កាត់មន្ត្រីរដ្ឋបាលព្រៃឈើមន្ត្រីនគរបាលនិងក្រុមយុវជនស្រឡាញ់សន្តិភាពសរុបប្រមាណ150នាក់ឯកឧត្តមសុយសែមបញ្ជាក់ថាដើមឈើដែលដាំនេះមិនមែនដាំចោលដោយគ្មានការថែទាំនោះទេគឺត្រូវធ្វើរបាពាត់ជុំវិញស្រោចទឹកម្ចាស់ការរៀងៗខ្លួនធ្វើយ៉ាងណាឲ្យដើមឈើនេះលូតលាស់ល្អរហូតដល់ធំយើងនាំគ្នាដាំនៅគ្រប់ផ្លូវក្នុងក្រុងពោធិ៍សាត់បើផ្លូវណាដាំដើមបេងយើងដាក់ឈ្មោះផ្លូវនោះថាវិថីបេងបើផ្លូវណាដាំដើមក្រញូងយើងដាក់ឈ្មោះផ្លូវនោះថាវិថីក្រញូងបើផ្លូវណាដាំដើមនាងនួនយើងដាក់ឈ្មោះផ្លូវនោះថាវិថីនាងនួនគឺយើងដាក់ឈ្មោះទៅតាមប្រភេទដើមឈើនីមួយនីមួយដែលយើងបានដាំបើយើងនាំគ្នាដាំម្នាក់មួយដើមជារៀងរាល់ឆ្នាំហើយថែទាំឲ្យនៅគង់វង្សទាំងអស់នោះក្រុងពោធិ៍សាត់នឹងមានសម្រស់ស្រស់បំព្រងនិងមានពណ៌បៃតងជារៀងរហូតដូច្នេះសំណូមពរទាំងថ្នាក់ដឹកនាំទាំងមន្ត្រីរាជការទាំងប្រជាពលរដ្ឋត្រូវនាំគ្នាដាំដើមឈើម្នាក់ឲ្យបានមួយដើមក្នុងមួយឆ្នាំដើម្បីប្រែក្លាយខេត្តពោធិ៍សាត់យើងឲ្យទៅជាខេត្តមួយមានលំនឹងបរិស្ថានធម្មជាតិនិងមានសម្រស់ដោយរុក្ខជាតិបៃតងយ៉ាងពិតប្រាកដការដាំដើមឈើក្នុងក្រុងពោធិ៍សាត់នេះក៏ជាការបំផុសស្មារតីដល់មហាជនឲ្យបានយល់ដឹងអំពីគុណប្រយោជន៍នៃព្រៃឈើដើម្បីជាសុភមង្គលនិងសម្រេចឲ្យបាននូវគោលនយោបាយវិស័យព្រៃឈើរបស់ជាតិឯកឧត្តមសុយសែមមានប្រសាសន៍ថាការចូលរួមដាំដើមឈើរបស់បងប្អូនជនរួមជាតិយើងនាពេលនេះបានបង្ហាញឲ្យឃើញពីការគាំទ្រគ្រប់មជ្ឈដ្ឋានមហាជននិងជាកិច្ចដ៏ចម្បងដែលផ្សារភ្ជាប់ទៅនឹងសេចក្តីត្រូវការដ៏ចាំបាច់ក្នុងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋក្នុងការប្រកបរបរទទួលទាននិងដើម្បីបង្កើតគម្រោងបៃតងដល់សែនមនោរម្យរបស់ស្រុកយើងខេត្តយើងក៏ដូចជាប្រទេសជាតិយើងទាំងមូលផងដែរ